Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀគ្រុតគ្រុតឡៃហើយសច្ចៈកៃឡា V Active ជម្រាបសួរបងជម្រាបសួរមនោរដ្ឋបាទអរឡៃគូសាំអរគុណនឹងថ្ងៃនេះបានជួបមនោរដ្ឋក្រៅឲ្យសង្ហាមែនទេអរគុណដោយសារតែខ្ញុំបានមើលការប្រឡងតាំងពីវគ្គ1រហូតមកដល់វគ្គនេះហើយឃើញថាមនោរដ្ឋមានសមត្ថភាពក៏ដូចជាជួបក្រៅគាត់តែសង្ហាទៀតហើយចាក់ដែរទៅខ្ញុំហ្វេនមនោរដ្ឋដែរអញ្ចឹងណាមនោរដ្ឋមួយរយៈហ្នឹងជំរាបការប្រឡងតាំងពីវគ្គដំបូងរហូតមកដល់វគ្គនេះយើងទទួលបានបទពិសោធន៍អីហើយអារម្មណ៍បែបណាដែរខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលខ្ញុំអាចមានឱកាសចូលរួមក្នុងការប្រកួតប្រឡងក៏ដូចជាបានឆ្លងកាត់ជាមួយនឹងឧបសគ្គពីមួយវគ្គទៅមួយវគ្គអូមនោរដ្ឋហើយខ្ញុំរត់តែសប្បាយចិត្តដែលខ្ញុំបានជួបអាយដលរបស់ខ្ញុំបាទលឹមតិចម៉េងបាទដែលគាត់បានជួបគាត់ហើយគាត់បានផ្ដល់បាទកលឹះល្អល្អបទពិសោធន៍ល្អល្អសម្រាប់ខ្ញុំបាទសម្រាប់ខ្ញុំបាទគឺមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនដែលបានមើលការប្រឡង Cambodian Idol រដូវកាលថ្មីនេះហើយជាពិសេសនោះគឺថ្ងៃនេះបានមកជួបផ្ទាល់ជាមួយនឹងមនោរដ្ឋហើយបានចែករំលែកបទពិសោធន៍ខ្លះៗទៅកាន់គាត់តាមវងដឹងសប្តាហ៍ហ្នឹងកម្មវិធីតម្រូវឲ្យមនោរដ្ឋរើសបទចម្រៀង2បទហ្នឹងហើយបងនិយាយទៅគ្រាន់តែដឹងពី concept សម្រាប់សប្តាហ៍ក្នុងភ្លាម surprise ហ្មងហើយបទចម្រៀងដែលខ្ញុំគិតថាខ្ញុំពេញចិត្តជាងគេទី1ពាក់អាវមិនដែលឃើញដោះនឹងបទទី2ឈ្កួតប្រស្នៃអូនតោះមនោរដ្ឋឥឡូវសាកបទទី1នេះមើលដើម្បីគីឡូខ្ញុំអាចបញ្ចេញជាយោបល់អីបានខ្លះចឹងឃើញសប្តងហើយខ្ញុំគិតថាបទចម្រៀងដែលមនោរដ្ឋគាត់រើសគឺដូចជាអត់មានបញ្ហាទេប៉ុន្តែបញ្ហាគឺទៅលើអារម្មណ៍របស់គាត់មនោរដ្ឋភ័យមែនទេនៅខ្មោចវាអត់តន់សូវច្បាស់ប្រោដែរបងមនោរដ្ឋភ័យខ្ញុំដឹងប៉ុន្តែព្យាយាម control វាព្យាយាមគ្រប់គ្រងវាធ្វើម៉េចឲ្យបានល្អឲ្យបានស្មើឲ្យបាន smooth អញ្ចឹងខ្ញុំចង់ឲ្យគាត់ដកអារម្មណ៍ដែលភ័យខ្លាចនឹងចេញធ្វើខ្លួនឲ្យស្រឡះហើយចាប់ទុកការប្រឡងមួយនេះគឺជាឆាកសម្ដែង concert ដែលគាត់កំពុងតែត្រូវ perform នៅសប្តាហ៍នេះតោះឥឡូវយើងសាកបទទី2មើលដួងចិនសែនឈឺចាប់ស្ទើរនឹងខ្សែស្លាឥឡូវបទយើងមាន2បទបទកន្ទ្រឹមមួយហើយបទបែបរ៉ក់កាចកាចមួយមែនទេយើងព្យាយាមធ្វើឲ្យល្អសម្រាប់បទកន្ទ្រឹមហ្នឹងហើយនៅពេលដែលផ្លាស់ប្ដូរចង្វាក់ចូលទៅបទរ៉ក់ដែលជាបទទី2យើងនេះឈួតចិត្តព្រោះស្នេហ៍អូននេះភ្លាមនេះយើងព្យាយាមបដូរអារម្មណ៍ភ្លាមភ្លាមបាទអញ្ចឹងខ្ញុំសង្ឃឹមថាមនោរដ្ឋនឹងយល់ហើយអាចធ្វើបានពុះពៀទៅមុខបន្តទៅមុខទៅមុខទៀតបាទបងអរគុណអរគុណមនោរដ្ឋអរគុណបងខ្ញុំមានតែការតាំងចិត្តទេថានឹងធ្វើឲ្យបានល្អខ្ញុំសង្ឃឹមថាមនោរដ្ឋនឹងធ្វើបានល្អហើយខ្ញុំនឹងរង់ចាំមើលភាពជោគជ័យរបស់គាត
មានអោមួយពាក់មិនដែលឃើញដោះមានមួយប៉ុណ្ណោះឬយ៉ាងណាស្រីញាឃើញសត្វដោះមិនថាថ្ងៃណាមិនថាបានស្រាពាក់ថាអោដែរដែរអោយឺសល្អត្រូវចាប់ស្រីថាមើមិនដែលឃើញដល់ហាពេលអោមិនដែលឃើញដល់កើតអីឬវាយ៉ាងណាមិនដែលស្អីញ៉ាពេលមិនដែលឃើញដល់មិនដែលស្អីញ៉ាពេលមិនដែលឃើញដល់បងសង្ស័យមកច្រើនថ្ងៃហើយមិនដែលដល់ឡើយតែពេលមកយ៉ាងណាបងចង់ដល់ឃើញដល់យ៉ាពេលអោមិនដែលឃើញដល់កើតអីឬវាយ៉ាងណាមិនដែលស្អីងាពេលមិនដែលឃើញដល់មិនដែលស្អីងាពេលមិនដែលឃើញដល់រ៉ោប្រាំដួងចិនសែនជឿ
ជាប់ស្ទើរនឹងសាយស្លាប់ព្រោះតែជឿស្ដាប់ពាក្យស្នើខំស្នើស្គងស្រងមានទេតែថ្លៃអូនបែជាមកបចាំស្ទើរនឹងសាយស្លាប់ព្រោះតែជឿស្ដាប់ពាក្យស្នើខំស្នើស្មងស្រងវាមេតែថ្លៃអូនបែជាមកបងវ៉ាវអូយមនោរ៉េមនោរ៉េវ៉ាវអូយសុំសរសើរចូលមកដល់វគ្គហ្នឹងបានថាបតិជន4នាក់បង្ហាញពូពេញឲ្យសមត្ថភាពចាសើល្អល្អដូចគ្នាណាសម័យលឿនបត់ឈួរព្រោះស្នែអូនហើយនឹងបត់ពាក់អាវម្ដាយឃើញដោះនេះចាបើគិតពី10ជាងឆ្នាំមុនអូយវាជាងក្លឹបវិញណាមនុស្សរាប់ពាន់នាក់អ្នកចូលលេងក្លឹបហ៎ចារួមឈួតហ្មងរួមហិចរួមចង់និយាយថារួមសុបាយអូសុបាយហ៎ចាហើយក្នុងចំណោមនោះក៏មានបង្គោលមួយដែរហ្នឹងហើយចាំថាចង់និយាយអញ្ចឹងហ៎ចាអូខេមិនដែរអារម្មណ៍សុបាយចិត្តខ្លាំងដោយសារមិននឹកស្មានថាខ្លួនឯងបានមកដល់វគ្គនេះហើយបានបញ្ចេញសមត្ថភាពថ្មីថ្មីឲ្យទៅបងប្អូនទូបានស្គាល់ឲ្យបានដឹងក៏ដូចជាបងគណៈកម្មការទាំង4ផងដែរបាទអរគុណឥឡូវយើងស្ដាប់គណៈកម្មការចាអរគុណឥឡូវយើងមកស្ដាប់យោបល់ពីគណៈកម្មការរបស់យើងសូមផ្ដើមពីចាច់សុវណ្ណរាជអរគុណមនុស្សរិទ្ធថ្ងៃនេះធ្វើបានល្អជាងរាល់ដងជាងសប្ដាមុនមុនទៀតដោយសារតែយើងមកដល់វគ្គនេះហើយវិញ្ញាសារបស់យើងគឺកាន់តែខ្លាំងសំខាន់គឺការច្នៃប្រឌិតរបស់យើងភាពច្នៃប្រឌិតរបស់លោកគ្រូភ្លេងនៅទីសាលលោកគ្រូភ្លេងតារាដែលគាត់បានបង្កើតអ្វីដែលថ្មីអ្វីដែលថ្មីប្លែកសម្រាប់បងប្អូនទាំងអស់គ្នាក៏ដូចជាបងនៃគណៈកម្មការប្លែកដូចគ្នាមានអារម្មណ៍ថាប្លែកមែនទែនហើយទាំងបទទី1ក៏ដូចជាបទទី2យើងចេះប្រើសំឡេងចេះប្រើសំឡេងចេះគេថាយូរយូរទៅយើងស៊ំជាមួយនឹងការប្រឡងរបស់យើងហាក់ដូចជាការបរៀនយើងអញ្ចឹងអញ្ចឹងនៅក្នុងយប់នេះគឺមនុស្សរត់ធ្វើបានល្អទាំងពីរបទតែម្ដងហើយទៅពេលដល់ចូលដល់បទរ៉ុកវិញយើងបដូរសំឡេងរបស់យើងចេះប្រើសំឡេងថ្មីមួយទៀតដែលយើងយកមកប្រើនៅក្នុងបទមួយបទនេះស្ដាប់ទៅប្លែកអារម្មណ៍សម្រាប់បងយប់នេះមនុស្សរត់ធ្វើបានល្អជូនពរឲ្យមនុស្សជោគជ័យនៃការផ្ញើសាររបស់ទស្សនិកជនអរគុណបាទបាទសូមអរគុណច្រើនហើយបន្តសូមអញ្ជើញចាច់ឡាលីនអរគុណមនុស្សរត់ចាបងសង្កេតឃើញមនោរដ្ឋជាបេក្ខជនទី4ហើយបងសង្កេតឃើញបេក្ខជនតាំងពីទី1ទី2ទី3ទី4មកដល់មនោរដ្ឋមានអារម្មណ៍ថាដូចរឿងថ្នឹកនិងចង្វាក់កន្ទ្រឹមហើយមានអារម្មណ៍ថាស្រឡាញ់នឹងចង្វាក់កន្ទ្រឹមរីករាយចង្វាក់កន្ទ្រឹមហើយធ្វើទៅបានល្អសូម្បីតែការប្រើប្រាស់សម្លេងយើងចេះប្រើសម្លេងបែបកំិចកំមើមបែបរដឿនបែបចើតដល់ពេលផ្លាស់ចូលចង្វាក់រ៉ុកថ្ងៃនេះបងស្ដាប់អត់ដូចមនោរដ្ឋច្រៀងតែម្នាក់ឯងបងស្ដាប់ដូចមនុស្ស2នាក់ច្រៀងបានន័យថាបើសិនបេក្ខជនមុនបងមានអារម្មណ៍ថាគាត់ជាសម្លេងតែមួយតែមនោរដ្ឋបងស្ដាប់ឮចេញសម្លេងមនុស្ស2នាក់ពីព្រោះបានថាយើងផ្លាស់ប្ដូរអាចថាផ្លាស់ប្ដូរចង្ករតែផងផ្លាស់ប្ដូរទាំងសម្លេងយើងដូចទៀតជួនកាលបាត់កន្ទ្រឹមយើងរៀងបែបយើងឆ្នៃប្រឌិតខ្លួនឯងឲ្យទៅបែបរៀងធំរដឿនរបៀបក្លុកក្លែងទៅដល់ពេលមកបែបចង្វាក់រ៉ុក
មនរដ្ឋបងសង្កេតឃើញទៅជាងទៅជារបៀបយុវវ័យសម័យថ្មីទៅជាសម្លេងថ្មីមួយហើយជ្រៀងបាត់រកបានយ៉ាងល្អកំឡុងសម្លេងអីក៏ដូចជាអារម្មណ៍អញ្ចឹងវាពិសេសដែរនៅក្នុងពេលដែលយើងជាអ្នកចម្រៀងតែម្នាក់ឯងតែយើងច្រៀង2 color ដូចជាមនុស្ស2នាក់អញ្ចឹងបានថាសមត្ថភាពផ្លាស់ប្ដូរសម្លេងរបស់យើងមិនធម្មតាឯងអញ្ចឹងឲ្យតែយើងមានការជឿជាក់ឲ្យតែយើងវឹកហាត់បានល្អឲ្យតែយើងមានការឃុំក្រងអារម្មណ៍បានល្អគឺมันមានអីជាឧបសគ្គយើងអាចមានពេលក្នុងការគិតក្នុងការដកដង្ហើមក្នុងការលេបទឹកមាត់ហើយប្រើប្រាស់អារម្មណ៍2ឲ្យវាល្អក្នុងពេលតែមួយចាបងសង្កេតឃើញមនោរដ្ឋនៅក្នុងសប្តាហ៍នេះគឺធ្វើល្អជាងសប្តាហ៍មុនទៀតវានិយាយពីអារម្មណ៍ពីព្រោះសប្តាហ៍នេះគឺលំបាកធ្វើគុណពីព្រោះពីចរិតអារម្មណ៍អញ្ចឹងថ្ងៃនេះបងសប្បាយចិត្តនៅពេលដែលឃើញបងអូនផ្លាស់ប្ដូរអារម្មណ៍នឹងធ្វើបានល្អនៅក្នុង concept ដ៏ពិបាកមួយនេះសូមជូនពរមនោរដ្ឋឲ្យបានជោគជ័យនៅក្នុងយប់នេះដោយសារការផ្ញើសារដល់ពីបងប្អូនផងដែរអរគុណចាអូនចាសសូមអរគុណជាបន្តសូមចេញចាច់កញ្ញាអរគុណជំរាបសួរមនោរដ្ឋវ៉ាវអីយ៉ូយចាសសប្តាហ៍នេះត្រឹមតែម្ដងឯណាយើងឡើងជ្រៀងម្ដងតែវិញ្ញាសាពីរផ្សេងគ្នាចាការផ្លាស់ប្ដូរអារម្មណ៍គឺពីរហើយលឿនរហ័សមែនតើបើសិនជាយើងគ្មានសមត្ថភាពគឺយើងធ្វើអត់បានទេប៉ុន្តែយប់នេះបងឃើញថាមនោរដ្ឋបងឃើញអូនជ្រៀងបាត់កន្ទ្រឹមដូចជាមិនមែនជាមនោរដ្ឋពីមុនទេចាផ្លាស់ប្ដូរមនុស្សថ្មីហ្មងគាត់តែចាប់ផ្ដើមជ្រៀងសំឡេងមនោរដ្ឋនៅក្នុងបាត់កន្ទ្រឹមបងអាចនិយាយថាគឺត្រូវជាមួយសំឡេងរបស់ប្អូនតែម្ដងបងបាត់ផ្នែកស្ដាប់ផងបងព្យាយាមផ្ទៀងថាចំដូចមិនមែនមនោរដ្ឋពីមុនចាមនោរដ្ឋថ្មីម្នាក់ទៀតមនោរដ្ឋថ្មីម្នាក់ទៀតហើយគឺល្អមែនតើចាបាត់កន្ទ្រឹមមិញនេះគឺមនោរដ្ឋធ្វើបានល្អដោយបងគិតក្នុងចិត្តអូគេថាការកូនខ្មែររបស់យើងច្រៀងចង្វាក់កន្ទ្រឹមបានល្អមែនតើស្ដាប់ទៅគឺមានអារម្មណ៍នៅក្នុងនោះមានពលឹងហើយការច្រៀងទាំងកាយវិការទាំងពាក្យពេចន៍អីគឺធ្វើបានល្អមែនតើពួកបងធ្លាប់ស្ដាប់សលេងមនោរដ្ឋដល់ពេលដល់វគ្គបាត់រកចាមនោរដ្ឋនៅរក្សាជាមនោរដ្ឋដដែលចាគឺជាប្អូនពីមុនដែលយើងធ្លាប់ដែលយើងធ្លាប់បកស្រាយបាត់ប្រភេទផប់ប្រភេទអីពីមុនមកគឺរបៀបហ្នឹងគឺយើងនៅតែរក្សាកនសិបរបស់យើងស្ទាយរបស់យើងគាត់ថាយើងបន្ថែមភាពរឹងមាំនៅក្នុងហ្នឹងភាពម៉ត់ចត់គេហៅឲ្យត្រូវជាមួយប្រភេទចង្វាក់រ៉ុកខុសតែ color បកសម្លេងរបស់ប្អូនតិច color សម្លេងប៉ុន្តែបើពាក្យពេចន៍នៅក្នុងការច្រៀងគឺបងឃើញថាប្អូនធ្វើបានល្អការផ្លាស់ប្ដូរអារម្មណ៍អញ្ចឹងនៅក្នុងសប្តាហ៍នេះគឺឃើញថាបេក្ខជនគឺមានការ reflect និងការផ្លាស់ដោអារម្មណ៍បានលឿននិងរហ័សមែនតើសូមតសើអញ្ចឹងយប់នេះបងជូនពរមនោរដ្ឋទទួលបានសារគាំទ្រច្រើនពីទស្សនិកជនអរគុណបាទសូមអរគុណបន្តចាច់បាយរិនអរគុណមនោរដ្ឋបងអារម្មណ៍ភ្ញាក់ផ្អើលដូចជាបងបងគណៈកម្មការដទៃទៀតដែរពីព្រោះនៅក្នុងយប់នេះបងមើលឃើញថាមនោរដ្ឋមានភាពក្លៀវក្លាមានធម៌ពលខុសពីសប្តាហ៍ណាទាំងអស់ហើយជាពិសេសគឺទឹកមុខនិងស្នាមញញឹមភាពជឿជាក់នៅក្នុងខ្លួនរបស់ប្អូនគឺបង្ហាញចេញមកច្បាស់ច្បាស់ទៅលើបទចម្រៀងទាំងពីរបទនេះបងតែងតែចង់ឃើញមនោរដ្ឋគឺមានភាពឃ្លាវខ្លាបែបនេះឥឡូវនេះគឺបងបានឃើញហើយថាមនោរដ្ឋពិតជាមានសមត្ថភាពល្អនៅក្នុងការបកស្រាយបទចម្រៀងមួយបទនេះអញ្ចឹងការផ្លាស់ប្ដូរគេហៅថាការកែសម្រួលតន្ត្រីពីលោកគ្រូជាកត្តាមួយដ៏សំខាន់ជួយជំរុញនិងដាស់ស្មារតីឲ្យបេក្ខជនគ្រប់រូបកាន់តែមានភាពគេហៅថាខិតខំប្រឹងប្រែងទទួលខុសត្រូវនៅបទចម្រៀងដែលខ្លួនឯងច្រៀងជាពិសេសគឺទៅរំថើនដល់អារម្មណ៍របស់អ្នកច្រៀងឲ្យមានការខិតខំលំអិតនៅចំណុចពិសេសពិសេសដែលខ្លួនមានដាក់បញ្ចូលទៅក្នុងបទចម្រៀងទាំងពីរបទហ្នឹងអញ្ចឹងពីរបទនេះគឺបង្ហាញឲ្យទស្សនិកជនមើលឃើញច្បាស់ច្បាស់ថាបេក្ខជនអុកមនោរដ្ឋគឺមានសមត្ថភាពល្អនៅក្នុងការច្រៀងទាំងចង្វាក់កន្ទ្រឹមទាំងចង្វាក់រ៉ក់អញ្ចឹងប្អូនធ្វើបានល្អទាំងពីរបទតែម្ដងនៅក្នុងបទចម្រៀងមួយបទនេះជូនពរឲ្យរិទ្ធទទួលបានជោគជ័យនៅក្នុងយប់នេះអរគុណអូន
ចាសូមយើងអរគុណចំពោះការយកឃើញពីចិត្តរបស់យើងទាំងពលរូបហើយសូមជំរាបជូនផងដែរថាបេក្ខជនឆ្នាំអុកមនោរិទ្ធមានលេខកូដសម្គាល់ខ្លួនគឺលេខ4បើសិនជាលោកអ្នកពេញចិត្តនៅសមត្ថភាពជ្រៀងរបស់មនោរិទ្ធសូមកុំភ្លេចផ្ញើសារគាំទ្រនៅពេលបន្តិចទៀតនេះ Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀគ្រុតគ្រុតលៃហើយសច្ចៈកៃឡា V Active